អញ្ចឹងយើងសល់ពេល30នាទីអញ្ចឹងរសៀលនេះយើងបានបដិបត្តិបន្តពីម៉ោង2មកទល់យើងស្មាននេះម៉ោង4:35នាទីបានប្រមាណផ្នែកម្នាក់ដែរមិញ2ឬក៏3ឬក៏1ណាដាក់តាមមួយផ្នែកឬក៏2ផ្នែកទៅបានហើយកុំច្រើនផ្នែកពេក2ផ្នែកយ៉ាងច្រើនយើងថាមួយផ្នែកមួយម៉ោងចុះ2ផ្នែក2ម៉ោងរួចបាត់3ផ្នែកចាំបានន័យថាមួយផ្នែកកន្លះម៉ោងអារម្មណ៍វាមានន័យថាអារម្មណ៍វាចាប់ផ្ដើមរសាត់វាផាយផាត់មកនៅក្នុងខ្លួនតែកាលណាចិត្តយើងអត់ស្ងប់គឺវេទនាកើតហើយកាលណាដែលយើងមិនធ្វើការតោងយកនៅខ្យល់នឹងឲ្យជាប់ឡើងនឹងចុះមកជាអារម្មណ៍ទេចិត្តឃ្លាតទៅសោយអារម្មណ៍ដតីវេទនាកើតអញ្ចឹងបានយើងចម្រើនអាណាបានសតិចម្រើនរហូតដល់ស្ងប់កាយស្ងប់ចិត្តដែលថាកាយសង្ខារចិត្តសង្ខារមកយើងពោលតាមធម៌លោកសំដែងមាន3ប្រការដែលយើងត្រូវចម្រើនឲ្យស្ងប់ស្ងប់នៅកាយសង្ខារស្ងប់នៅវិជ័យសង្ខារស្ងប់នៅចិត្តសង្ខារនេះការស្ងប់នេះអ្វីទៅជាកាយសង្ខារចេះហ៎គាត់ឡើយអ្វីទៅជាកាយសង្ខារណាកាយញឹមចេះទេកាយសង្ខារគឺសង្ខារតតែងកាយក្នុងទីហ្នឹងគឺព្រះសម្មាសម្ពុទ្ធបងសំដែងអំពីខ្យល់អសសៈបសសៈអ្វីទៅជាអសសៈបសសៈដង្ហើមចេញណាខ្យល់ដង្ហើមចេញនឹងខ្យល់ដង្ហើមចូលនឹងគឺជាកាយសង្ខារហើយយើងបានរំងាប់នៅកាយសង្ខារឯនៅរំងាប់នៅចម្រើនមើលខ្លួនឯងរំងាប់ដូចម្ដេចដែលឲ្យឈ្មោះថារំងាប់កាយសង្ខារណាបានន័យថារំងាប់ខ្យល់ចេញនឹងចូលចុះបើអស់ខ្យល់ចេញចូលរំងាប់បាត់ហើយចានៅហោះដោយសារខ្យល់ដង្ហើមចេញចូលហើយចាំបើអស់ខ្យល់ចេញចូលងាប់បាត់ហ្នឹងណាតាចេះណាហ្នឹងហើយតាចេះបានជាយាម
វេទនាយ៉ាងម៉េចក៏ដោយមិនដាក់ចុះអាហ្នឹងគេហៅថាស៊ូជាយាមអត់ធន់ជាយាមលះបង់អញ្ចឹងណារំងាប់នៅកាយអសង្ខារពាក្យថារំងាប់នៅកាយអសង្ខារមិញយើងយល់ហើយគឺខ្យល់អសសៈបសសៈខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលនៅពេលណាដែលយើងចម្រើនយូរយូរទៅខ្យល់ទី1ទី2ទី3កើតដល់ក្រុមទី4កើតខ្យល់ល្អិតខ្យល់ស្ងប់យើងចម្រើនរហូតដល់អាល្អិតស្ងប់នឹងលែងមានល្អិតលែងមានខ្យល់វែងលែងមានខ្យល់ខ្លីគឺមានតែខ្យល់ដែលប្រព្រឹត្តក្នុងកាយជាអតិសុខមៈវាល្អិតម៉ត់តែម្ដងអញ្ចឹងដល់ចំណុចកន្លែងហ្នឹងបានអ្នកដែលដាក់ចិត្តចុះសុខក្នុងអារម្មណ៍ពេលហ្នឹងពេលខ្លះថាបាត់ខ្លួនណាបាត់ខ្លួនហ្នឹងគឺបាត់ខ្យល់ហ្នឹងហើយបាត់កាយអសង្ខារហ្នឹងហើយលែងឃើញកាយលែងឃើញខ្លះលែងឃើញមានខ្លួនប្រាណអស់ហើយណាពេលហ្នឹងលែងមានអស់លែងឃើញលែងឃើញនៅអត្តភាពរបស់ខ្លួនចាប់តាំងពីចុងសក់ហ្នឹងវាឃើញតែល្វឹងល្វើយពេលលំហតទេអត់មានខ្យល់អីទេឈឹងហ្មងដល់តែពេលហ្នឹងលែងដឹងដង្ហើមចេញលែងដឹងដង្ហើមចូលដឹងតែខ្យល់ល្អិតល្អិតតិចតិចហើយដល់ពេលហ្នឹងរំងាប់ហ៎រំងាប់ព្រោះអីពេលហ្នឹងវេទនាបាត់ហ៎មែនទេពេលហ្នឹងបាត់វេទនាហ៎តដល់កន្លែងហ្នឹងលែងមានវេទនាហ៎ហ្នឹងរំងាប់ហើយកាយអសង្ខារហ្នឹងឈ្មោះថាអ្នករំងាប់នៅកាយអសង្ខារហើយតខ្យល់ហ្នឹងនៅតែចេញឲ្យចូលចូលឲ្យចេញកើតឲ្យលុតលុតឲ្យកើតវេទនារហូតហ្នឹងហ៎អញ្ចឹងហ៎ពេលខ្លះសក់បន្តិចទៅពេលខ្លះឈឺទៅពេលខ្លះចុកទៅទៀតទៅវានៅកើតកើតរលត់រលត់ហើយកើតនៅតែវេទនាហ្នឹងអញ្ចឹងដែលចម្រើនឲ្យអស់វេទនាទៅបានគឺដល់តែយើងចម្រើនឲ្យរងាប់នៅកាយអសង្ខារហ្នឹងលែងមានខ្យល់ដង្ហើមចេញដង្ហើមចូលតែបានដល់ហ្នឹងហើយនៅតែតែបានមកគណៈមកគណៈអាហ្នឹងហើយដែលយើងជាឆ្ងល់ថាម៉េចពេលខ្លះអង្គុយទៅស្រួលពេលខ្លះអង្គុយទៅឈឺអញ្ចឹងមិនបាច់ឆ្ងល់ទេថាមកពីយើងមិនទាន់បានធ្វើនៅការរងាប់នៅកាយអសង្ខារយើងមិនទាន់ចម្រើនមិនទាន់កើតដល់កម្រិតអញ្ចឹងត្រូវធ្វើម៉េចដើម្បីឲ្យដល់កន្លែងរងាប់ជាសុខាណាត្រូវហើយមានតែព្យាយាមហ្នឹងហើយគឺព្យាយាមចម្រើនព្យាយាមធ្វើហើយរងាប់ហ្នឹងមិនមែនរងាប់លេងលេងទេណារងាប់មែនតើណាមែនដូចយើងត្រឹមតែលឺប៉ុណ្ណឹងឯងយើងអត់ទាន់បដិបត្តិដល់កន្លែងហ្នឹងដូចនិយាយដូចធូរស្រួលប៉ុន្តែដល់ត្មមធ្វើដល់កន្លែងហ្នឹងប្រហែលជាមិនធូរប្រហែលទេតើការព្យាយាមខ្លាំងណាដូចតែចែកឯហ្នឹងព្យាយាមហ្នឹងត្រូវហើយហើយទៅទុកអាម៉េចក៏ដោយកុំដាក់ចុះជាយាមតាមមើលជាយាមតាមចម្រើនប៉ុន្តែកុំតាមមើលអាឈឺហ្នឹងតែតាមមើលអាឈឺហ្នឹងក៏មិនកើតដែរអង្គុយតែឈឺហ្នឹងឥឡូវហ្នឹងបានន័យថាព្យាយាមដោះចិត្តចេញព
ខ្យល់ហ្នឹងវាបឺតឡើងមកវាឈឺវាចុកយ៉ាងម៉េចក៏ដោយយើងកុំគិតកុំខ្វល់ខ្យល់ហ្នឹងវាមាន2ខ្យល់មួយជាលក្ខណៈខ្យល់នៃសង្ខារធម៌ខ្យល់មួយជាលក្ខណៈខ្យល់ដែលយើងបញ្ជាឲ្យប្រព្រឹត្តឡើងនឹងចុះដើម្បីសម្រួលប្រព័ន្ធរាងកាយឲ្យល្អពេលណាដែលយើងមានភាពទុក្ខវេទនាគ្រប់សង្កត់យើងត្រូវប្រើខ្យល់ពេលហ្នឹងឈប់ឲ្យវាទៅតាមសង្ខារធម៌វាហើយអញ្ចឹងបានន័យថាពេលហ្នឹងគឺយើងចាប់ផ្ដើមបំរែបំរួលខ្យល់ហ្នឹងឲ្យវាជាលក្ខណៈស្មើចុះស្មើឡើងហើយជាលក្ខណៈស្មើស្មើរបៀបឡើងទៅបើថាដកហ្នឹងវាមិនមែនដូចជាលក្ខណៈចង្វាក់ខ្យល់ធម្មតាទេលក្ខណៈដកហ្នឹងគឺឲ្យសាយទៅដល់ប្រហើយខាងក្បាលខាងលើឲ្យផុតទៅខាងលើហើយពេលណាដែលយើងដកចូលមកវិញស្រឹបទាញមកឲ្យសាយផុតទៅដល់ចុងជើងដល់តាន់ណាហើយដល់ពេលហ្នឹងគឺវាសាយទៅក្រោមផុតតាក៏ទៅហើយឡើងទៅលើផុតតាក៏ទៅប៉ុន្តែខ្យល់ហ្នឹងត្រូវចេះប្រើត្រូវចេះអបទៀតបើកាលណាយើងអត់ដឹងយើងគិតតែពីបឺតឡើងចុះខ្លាំងអាហ្នឹងវេទនាកាន់តែខ្លាំងអញ្ចឹងរបៀបស្រាលរបៀបថាចង្វាក់នៃខ្យល់ហ្នឹងស្រាលរបៀបយើងដូចបថាឡើងបថាចុះហើយបថាឡើងបថាចុះហ្នឹងវាមាន2ដំណាក់កាលដែលមួយត្រូវមួយខុសដំណាក់កាលដែលខុសស្មើឡើងដែរប៉ុន្តែស្មើតណៈបានន័យថាយើងអត់ប្រហូតមួយឡើងទៅលើមួយចុះមកក្រោមហ្នឹងបានន័យថាដកពីក្រោមមកទៅចុងរហោនេះមកតណៈបានខំប្រឹងមកតណៈទៅលើទៀតអាហ្នឹងអត់យកទេអត់ត្រូវទេណាប់តនេះអត់ត្រូវទេបើសិនជានៅតណៈអញ្ចឹងអង្គុយយូរថប់ទៅហើមមួយហ្នឹងចំណាំមើលអត់ថប់ទៅហើមខ្លួនឯងវិញយូរថប់ទៅហើមមិនដាច់ទេតើមើលវាតើមើលវាប្រកាន់តែឈឺថែមអាហ្នឹងមានវិធីគឺដកកុំមើលវាឲ្យវាខ្លាំងទៅហើយផុតពីខ្លាំងវាបាត់ខ្លាំងហើយវាបាត់ឈឺហើយពេលណាដែលវាកាន់តែឈឺកាន់តែចុកខ្លាំងបានន័យថាវាចាប់ផ្ដើមរៀបស្ងប់ទៅវិញហើយអញ្ចឹងយើងទ្រាំមកពេលហ្នឹងយកជំនះវាឲ្យបានទៅលែងអីហើយដល់បានទេរៀនជំនះវាហើយមួយទៀតបើកាន់ណាដែលវេទនាហ្នឹងវាកាន់តែខ្លាំងហើយយើងធ្វើឲ្យអារម្មណ៍យើងច្បោកច្បល់ធ្វើឲ្យចិត្តរបស់យើងទៅគិតវេទនាធ្វើឲ្យចិត្តយើងទៅគិតនេះគិតនោះពេលខ្លះចង់គិតដាក់បន្តិចពេលខ្លះចង់គិតតាមបន្តិចព្រោះដល់ពេលហ្នឹងអារម្មណ៍យើងពេលខ្លះវាច្បោកច្បល់ពេលខ្លះមានអារម្មណ៍ថាដូចពិបាកទ្រាំចង់ដាក់ពេលខ្លះមានអារម្មណ៍ថាដាក់មកកើតឯងចង់ឲ្យទៅឲ្យផុតនេះដល់ពេលហ្នឹងអារម្មណ៍មួយទៅអារម្មណ៍មួយមកកើតឡើងក្នុងពេលដែលយើងចម្រើនអាហ្នឹងពេលហ្នឹងយើងអត់ឲ្យត្រូវមានអារម្មណ៍អញ្ចឹងទេ
មានអារម្មណ៍តែមួយឲ្យដាច់ខាតថាបើទោះបីវាចុកយ៉ាងម៉េចក៏ដោយអញអត់រវល់ឈឺប៉ុណ្ណាក៏ដោយអត់ខ្វល់ឈឺកន្លែងណាក៏ដោយអត់ខ្ជិលតែដឹងតែចិត្តឲ្យដាច់ខាតអញ្ចឹងហើយចាប់ផ្ដើមសម្រួលខ្យល់ហ្នឹងឲ្យស្មើឡើងស្មើចុះតោងយក3ចំណុចរបស់ខ្យល់យកមកជាអារម្មណ៍វិញខ្ញុំកណាត្មាតែងពេលពោលប្រកេនរឿយរឿយហើយ3ចំណុចហ្នឹងបានន័យថាកាលណាដែលយើងសម្រួលខ្យល់ឡើងវិញឲ្យស្មើឡើងស្មើចុះយើងកំណត់ប្រជុំ3នៃសតិសតិដែលយើងត្រូវកំណត់3ចំណុចហ្នឹងជាអនុឡោមបដិឡោមបានន័យថាសាឡើងសាចុះតោងយកតែ3ចំណុចហ្នឹងឲ្យលះកាត់វេទនាទាំងអបាមានដែលកើតមានគឺកុំគិតកុំខ្វល់ប្រជុំ3នៃសតិលោកបានពោលថាកាលណាដែលយើងចាប់ផ្ដើមសម្រួលខ្យល់ដង្ហើមស្មើឡើងទៅលើលោកឲ្យកំណត់ដឹងដើមខ្យល់នេះដែលកើតដំបូងគឺផ្ចិតយើងឡើងមកកណ្ដាលខ្យល់ដើមទ្រូងហត់មកចុងខ្យល់ច្មោះហើយដកស្មើចូលទៅវិញទៅកំណត់ដឹងដើមខ្យល់ច្មោះកណ្ដាលខ្យល់ដើមទ្រូងចុងខ្យល់ចិត្តសាឡើងសាចុះធ្វើការបរិកម្មតែ3ចំណុចហ្នឹងទៅយូយូវេទនាបាត់ហើយណាប់តាន់ណាអញ្ចឹងសាក្រោបជាយាមធ្វើអញ្ចឹងហើយចំណុចសំខាន់នៃវេទនាដែលយើងត្រូវលះទី1កុំឲ្យកើតវេទនាច្រើនគឺយើងខ្យល់ហ្នឹងកុំប្រឹងដកកុំបង្ខំវាឲ្យវាស្មើឡើងស្មើចុះធម្មតាហើយប្រឡែងវាឲ្យឡើងចុះធម្មតាកុំប្រឹងកុំតុបណាប់តាន់ណាបាទទោះបីវេទនាហ្នឹងវាកើតឡើងវាឈឺជើងក៏ដោយកុំឲ្យចិត្តហ្នឹងរត់មកដឹងជើងហ្នឹងនៅពិនិត្យមើលខ្យល់ខាងលើនេះមកវិញអាហ្នឹងយូរយូរទៅបាត់ហើយມັນយូរប្រមាណអញ្ចឹងយល់អំពីពាក្យការរំងាប់នៅកាយសង្ខារណាឥឡូវវិច័យសង្ខារអ្វីទៅជាវិច័យសង្ខាររងាប់នៅវិច័យសង្ខារក្នុងអង្គធរហ្នឹងលោកពោលថារងាប់នៅវិតកៈនិងវិចារៈណាសង្ខារដែលតតែងនៅវិតកៈនិងវិចារៈគឺជាទូវិច័យសង្ខារការរងាប់នៅវិច័យសង្ខារគឺរងាប់នៅក្នុងការដែលមាននៅវិតកៈក៏មិនមានវិចារៈក៏មិនមានណាលែងមានហើយយើងព្យាយាមតាមដង្ហើមចេញនឹងចូលនឹងចម្រើនទៅទៀតទៅវារំងាប់នៅចិត្តសង្ខារអ្វីទៅជាចិត្តសង្ខារគឺសញ្ញានិងវេទនាណាចិត្តសង្ខារចិត្តសង្ខារគឺបានដល់អង្គធម៌ពីរគឺសញ្ញានិងវេទនាយើងបានរំងាប់ចិត្តយើងហើយនៅយើងមិនទាន់រំងាប់កាយផងមិនបាច់និយាយដល់ចិត្តទេបងណាវាមិនបាច់និយាយទេដឹងឲ្យនៅហើយបើរងាប់កាយបានហើយវាទៅទាំងអស់ហើយឥឡូវបើកាយពងតែទៅមកកំពុងតតតាំងមិនទាន់ស្ងប់ផងមិនបាញ់និយាយដល់ផ្លូវចិត្តទេវានៅទាំងអស់ទៅហើយសញ្ញានិងវេទនាអញ្ចឹងវេទនានិងសញ្ញាទាំងពីរហ្នឹងជាចិត្តសង្ខារវេទនាសោយអារម្មណ៍សញ្ញាចាំអារម្មណ៍ឥឡូវនេះយើងមិនទាន់រងាប់ទេចិត្តសង្ខារនៅតតែងអារម្មណ៍ក្នុងការសោយនៅវេទនាចិត្តសង្ខារនៅមានការសោយអារម្មណ៍អីជាធំពេលនេះគ្រប់គ្នាដឹងខ្លួនណាពេលនេះពេលកំពុងអង្គុយ
ប្រមាណផ្នែករហូតមកណាសោយអីជាងគេសោយឈឺសោយចុកចាប់សោយទុក្ខវេទនាអ្នកកំពុងតែសោយអ្នកអ្នកចិត្តនឹងវាកំពុងតែសោយមិនត្រឹមតែសោយចាំទុកទៀតមែនទេសញ្ញាណែចិត្តសង្ខារវាតតែចាំទុកសញ្ញាវាចំណាំចាំឈឺកន្លែងណាដឹងកន្លែងនឹងគ្រប់បែបយ៉ាងមែនទេឈឺជើងដឹងជើងឈឺដៃដឹងដៃឈឺចកេះដឹងឈឺចកេះឈឺក្បាលដឹងឈឺក្បាលនេះអានេះចិត្តសង្ខារវាតតែងនៅក្នុងអារម្មណ៍ហ្នឹងឲ្យវាទៅចាំទៅសោយអត្រាហ្នឹងហើយបានថាវាមិនទាន់រងាប់នៅចិត្តសង្ខារនៅពេលណាដែលចិត្តសង្ខាររងាប់ទៅលែងមានអារម្មណ៍សោយនៅវេទនាលែងមានអារម្មណ៍ចាំអញ្ចឹងបានអ្នកដែលចម្រើនហួសពោះផុតពីនឹងទៅចិត្តអត់មានតតែងអារម្មណ៍ទៅកាន់ការសោយការចាំចំពោះអារម្មណ៍ដតីណាគឺអត់ទេបើយើងនិយាយពីអង្គធម៌ពេលហ្នឹងចិត្តហ្នឹងវារត់វាជ្រោក្នុងប្រវាំងដូចយើងឧទាហរណ៍ថាពេលហ្នឹងគឺចិត្តវាលេងច្បូកច្បល់ដូចផ្ទះដែលយើងពេលណាដែលយើងនៅខាងក្រៅច្បូកច្បល់ឬក៏នៅក្នុងផ្ទះយើងរញ៉េរញ៉ៃច្រើនធុញអត់ចូលបន្ទប់បាត់ទ្វារបាត់ព្រួចិត្តឈឹងនៅស្ងាត់បន្ទប់ម្នាក់ឯងស្ងប់ស្ងាត់ល្អតាមតោះណែដល់ហ្នឹងអាណានិយាយអីក៏និយាយទៅធ្វើស្អីក្រៅអត់ទៅគ្មានខ្វល់លឿទេនៅជាស្រួលស្ងាត់ឈឹងក្នុងបន្ទប់ហ្នឹងយ៉ាងណាពេលដែលចិត្តយើងដែលបិចុះសុបទៅកាន់ប្រវាំងវាផ្ដាច់ចរន្តចរន្តបោះចិត្តស្អីទៅចរន្តបោះចិត្តវាផ្ដាច់នៅបញ្ញាទ្វាបានន័យថាអារម្មណ៍ដែលសោយតាមផ្លូវភ្នែកទីជាចំណោះអណ្ដាតកាយហ្នឹងវាផ្ដាច់ចោលអស់វានៅតែមโนទ្វាតែម្យ៉ាងក្រៅពីហ្នឹងវាខាំងចិត្តទាំងអស់ហ្មងអត់មានលឺអត់មានដឹងអត់មានឃើញមិនមែនថាដូចអ្នកខ្លះថាអង្គុយដល់កើតធម៌មែនទែនលេងលឺឯងទាំងអស់អាហ្នឹងអត់ត្រូវទេលឺត្រឹមតែលឺឃើញត្រឹមតែឃើញប៉ុន្តែឲ្យចិត្តនោះវាតាក់តែងអាចិត្តសង្ខារឲ្យទៅសោយទៅចាំអាការឃើញការលឺវាដូចអត់ពាល់ត្រូវដល់តោះណែវាដូចអត់ពាល់ត្រូវឃើញត្រឹមតែឃើញឮត្រឹមតែឮប៉ុន្តែឲ្យចិត្តនឹងស្ទុះទៅសោយទៅចាំដូចអារម្មណ៍ធម្មតាដែលយើងអត់បានអប់រំគ្រាន់តែឃើញពុបអារម្មណ៍ទៅសោយភ្លាមណែណែសញ្ញាទៅចាំអាពណ៌ខៀវលឿងក្រហមសអទៅសោយអារម្មណ៍ហ្នឹងក្នុងរូបារម្មណ៍ហ្នឹងបើសិនជាអារម្មណ៍ហ្នឹងវាគួរជាទីត្រេកអរអត់ថាអារម្មណ៍កាលសบายរីករាយព្រោះការឃើញល្អដូចចិត្តអកាលណាដែលមិនឃើញដូចចិត្តបរិខ្យៈវាទៅជាថ្នាំងថ្នាក់កើតណាអារម្មណ៍ជាអត្ថារម្មណ៍មកវិញតោមនស់មកវិញដល់តែពេលយើងកើតដល់កន្លែងហ្នឹងឃើញបានតែឃើញឮបានតែឮពេញចិត្តក្តីមិនពេញចិត្តក្តីវាហាក់ដូចជាអារម្មណ៍ហ្នឹងហីធម្មតាអាត្មាជឿថាប្រហែលជាយាយតាខ្លះអាចពាល់ត្រូវជួបម្ដងហើយមកទៅមានធ្លាប់ជួបកន្លែងហ្នឹងឯងជួបម្ដងប៉ុន្តែបើយើងចម្រើនឲ្យដល់ទៅវាមិនមែនជួបម្ដងគឺវាធម្មតាទាំងអស់ព្រះនេះជាចំណណាត់កាយវាផ្ដាច់ចរន្តផ្លូវចិត្តហ្នឹងមិនមិនឃើញមិនឮមិនដឹងឮឃើញប៉ុន្តែចិត្តហ្នឹងវាហាក់ដូចជាមិនមែនផ្អៀងប្រែប្រួលទៅតាមអាការឃើញការឮហ្នឹងទេបាទហើយអានេះចិត្តហ្នឹងវាជាពំនឹងហ្នឹងវាខាំងនៅអាភិបច្បោកច្បល់ហ្នឹងបានដូចយើងរក្សាភាពស្ងប់ស្ងាត់យើងនៅក្នុងបន្ទប់ចឹងយើងចាក់សោចិត្តឈឹងទាំងអស់ទៅបិទប្រអួចបិទទ្វារទៅខាងក្រៅរញ៉េរញ៉ៃធម្មតាប៉ុន្តែយើងខាងក្នុងស្ងាត់ឈឹងដល់តោះណែ
ដល់ចិត្តយើងវាចោះទៅកាន់ព្រះវាំងវិញដូចគ្នាអញ្ចឹងចិត្តនឹងចិត្តស្អាតអារម្មណ៍ខាងក្រៅមិនមែនមិនលឺមិនដឹងមិនឃើញច្បោកច្បល់យ៉ាងម៉េចក៏ដោយប៉ុន្តែចិត្តយើងវាហាក់ដូចជាធម្មតានេះនៅពេលដែលចិត្តសង្ខារវារងាប់ហើយអញ្ចឹងអាធរនេះពិសេសណាបាទយើងមិនទាន់ដល់កន្លែងហ្នឹងវាប្រហែលជាមិនទាន់ឃើញធរពិសេសនៅឡើយអញ្ចឹងព្យាយាមបន្ថែមព្យាយាមបន្ថែមក្នុងការបដិបត្តិអ្វីដែលយើងអាចធ្វើបានដូចបច្ចៈរឿយរឿយមកវិញថាសរុបមកគឺការព្យាយាមឲ្យខ្លាំងទី2គឺការរលឹកការដឹងគ្រប់អរិយាបទដេកដើរឈរអង្គុយព្យាយាមរលឹកខ្យល់ឲ្យជាប់ហើយពេលណាអង្គុយចម្រើនម្ដងម្ដងព្យាយាមលះចិត្តអំពីវេទនាកំកិតវេទនាយូរយូរទៅវាស្ងប់រងប់ទៅហើយវាកើតខ្លួនវារលឹកខ្លួនវាប៉ុន្តែត្រូវការពេលវេលាយើងអប់រំចិត្តរបស់យើងពេលខ្លះចិត្តរបស់យើងវានៅទន់ណាវាមិនទាន់កម្លាំងគ្រប់គ្រាន់ដើម្បីទៅតតាំងជាមួយសក្ដិសត្រូវពោលគឺកលេសដែលនៅក្នុងសណ្ឋានចិត្តរបស់យើងដូចនិយាយពីថ្ងៃមុនអញ្ចឹងសក្ដិសត្រូវនៅក្នុងសណ្ឋានចិត្តរបស់យើងអញ្ចឹងអកុសលហ្នឹងហើយនិវរណធម៌ទាំង5ហ្នឹងហើយវាជ្រៀតចិត្តយើងវាទាញចិត្តយើងធ្វើឲ្យយើងរញរាធ្វើឲ្យយើងពេកខ្លះខ្ជិលធ្វើពេកខ្លះឲ្យយើងងុយពេកខ្លះឲ្យយើងរាយមាយនេះវាទាញយើងគ្រប់បែបយ៉ាងអញ្ចឹងអ្វីដែលយើងអាចធ្វើបានគឺព្យាយាមកាន់តែច្រើនទៅកម្លាំងចិត្តរបស់យើងកាន់តែមាំទៅយើងអាចទៅទប់ទល់ជាមួយនិវរណធម៌ហ្នឹងបានកាលណាទប់ទល់បានគឺស្ងប់ហើយអាចរួចខ្លួនបានអញ្ចឹងឥឡូវយើង4ថ្ងៃហើយសល់តែ3ថ្ងៃទៀតទេអញ្ចឹងខំបន្តិចទៅណាណាខំបន្តិចព្រឹកថ្ងៃល្ងាចព្យាយាមរសាព្យាយាមប្រមូលចិត្តឲ្យតែព្យាយាមដល់នឹងរួចហើយធ្វើយកមែនតែនណាព្យាយាមមែនតែនកុំធ្វើគ្រាន់តែថាអង្គុយគម្រប់កិច្ចគម្រប់ម៉ោងគម្រប់ពេលគឺយកចិត្តទុកដាក់ព្យាយាមប្រតិបត្តិព្យាយាមចម្រើនអាហ្នឹងយើងនឹងអាចបានហើយខ្យល់អាណាបាហ្នឹងគឺបើកាលណាដែលយើងចម្រើនឲ្យដល់ទៅបានស្ងប់កាយស្ងប់ចិត្តធ្វើឲ្យសុខភាពយើងល្អណាអាពាធរោគផ្លូវកាយរោគផ្លូវចិត្តអាចជួយឲ្យយើងបានសុខកាយស្រួលចិត្តហៅថាសុខព្រោះអានិសង្សរបស់សមាធិហ្នឹងគឺតថៈសុខវិហារៈគឺនាំឲ្យកើតសេចក្តីសុខក្នុងបច្ចុប្បន្នណាឃើញពិតដឹងពិតឲ្យតែយើងព្យាយាមមាននៅធម៌ពលល្អបើយើងបដិបត្តិនៅសមាធិនឹងកើតឡើងកម្លាំងកាយកម្លាំងចិត្តពេញបរិបូរណ៍សុខភាពផ្លូវកាយផ្លូវចិត្តរបស់យើងល្អអញ្ចឹងព្យាយាមអ្វីដែលសំខាន់គឺព្យាយាមបន្ថែមនៅអ្វីដែលយើងមិនទាន់បានឥឡូវដែលអ្វីដែលយើងបានហើយយើងរសាវាទៅអ្វីដែលមិនទាន់គ្រប់ទេបន្ថែមមកទៀតចឹងយើងដល់ម៉ោងហើយប៉ណ្ណេះចោះស្ដាប់យល់ណាថ្ងៃនេះបន្ថែមធွប់មួយទៀតគឺសង្ខារអញ្ចឹងសរុបមកចាំទៅខ្លឹកគោលខ្លីខ្លីអ្វីទៅកាយសង្ខាររងាប់នៅកាយសង្ខារកាយសង្ខារសរុបមកថាចោលដង្ហើមចេញនិងចោលដង្ហើមចូលវិច័យសង្ខារសរុបមកវិញថាគឺវិតកវិចារៈចិត្តសង្ខារគឺវេទនានិងសញ្ញាដល់តាន់ណាអញ្ចឹង
ប៉ណ្ណេះចាស់អនុមោទនីអាកាសតថាចពុមន្តាទេវានេគាមហន្តកាបញ្ញាំចរងរាកន្តសាសនាងអាកាសន្តាចភូមន្តាទេវានេគាមហន្តកាបញ្ញាណោអនុមោតន្តចរងរាកន្តរិញសន្តាចភូមន្តាទេវានេគាមហន្តកាបញ្ញាណោអនុមោតន្តចរងរាកន្តយតយោអាកាសន្តានទេវានេគាមហន្តកាបញ្ញាណោអនុមោតន្តចរងរាកន្តបានិណោអាកាសន្តាចពុមន្តាទេវានេគាណោអនុមោតន្តចរងរាកន្តណោសតិសប្បេសត្តាអវេរិយហន្តសុខិតាហន្តហន្តអព្យាបច្ចាហន្តអនេគាហន្តទេគាយុកាហន្តអរោគាឯសម័យចន្តសុខិតខាបានតាចំណានតោខាបយាមបានតាចំណានភយាសោកម្មបានតាចនេសោកាហោនតុសាពេណេណោតេជះខ្ញុំសាងសំអត់សំអាងអន់កាយវាចាសូមសុខសោភាពរួចពីទុក្ខាឆ្លងដល់ត្រៃមហាពលគឺនិព្វានកំឲ្យខ្ញុំឃ្លាតពីសិលនឹងទានកំណត់ខ្ញុំកើតកំណត់ខ្ញុំមានមគ្គផលជាស្ពានដល់ឋានថ្លៃថ្លាសូមជូនមគ្គផលចម្ពោះទៅដល់គុណគ្រូឧបជាយាចារ្យគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃតានកុសលកានកានសូមសុខសេមខ្សាន្តដល់តាហានបន្តុកយ៉ាងកញ្ចិកុសលកម្មង កានតាមទាំងកិរិយាមេមកាយេនវាចាមេនសាសត្តាសញ្ញិណោអន្តយេចសត្តាសញ្ញិណោកតាំងបញ្ញផលាំងមៃហង្សាពេភិកេភវន្តតេយេតាំងកតាំងសវិតិតាំងតនាំងមយេយេចតាធនជាអនន្តតេវាកានធ្វានិវេតយងសព្វេលោកាមយេសន្តាជីវន្តាហារហេតុកាមនញ្ញលភន្តមេមចេតសន្តេសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកសន្តិភាពព្រះសាខ្យមុនីសម្ពន្ធត្រង់ត្រាឋានន្តិសន្តិបរាំងសុខំកុំមានសេចក្តីសុខដតី
សេចក្តីស្ងប់ឡើយអនុមោទនាអញ្ចឹងយើងដល់ម៉ោងចង្ក្រមណានិមន្តចង្ក្រមនឹងអញ្ជើញចង្ក្រម3ជុំដោយពេលវេលារាល់ដងហើយចាំចាប់ហើយចាំចូលមករៀបចំទុកដាក់សម្ភារៈឥឡូវនេះយើងចេញទៅចង្ក្រមទាំងអស់គ្នាណាហើយប្រកាសណាព្រះអង្គនិមន្តមុនប្រសងគ្រប់ព្រះអង្គហើយកំគៀកគៀកគ្នាពេកយើងឃ្លាតជាងព្រឹកមិញបន្តិចទៅណារៀងឃ្លាតជាងព្រឹកមិញបន្តិចកំគៀកគ្នាពេកណាហើយយាយយាយក៏ចង់ដែរណាលៃមក2ហាត់ពីគ្នាល្មមហើយនៅកំលៀតនៃការដើរចង្ក្រមនោះ2ហាត់ចម្ងាយ2ហាត់ពីកែងជើងគ្នាមកអ្នកក្រោយមើលអ្នកមុខប៉ាន់ថា2ហាត់ណាចម្ងាយ2ហាត់ពីគ្នាល្មមសំគួរណាសម្ភារៈទុកនឹងចោះកំបាច់ស្ពាយអីអានេញអណោងអីណាយាយណាណាគឺធ្វើម៉េចទៅតែធម្មតាបានហើយចាំចប់ជាក្រមហើយចាំចូលមកចាំយកសម្ភារៈណាកំរាលអីរៀបចំទុកដាក់ឥឡូវនេះយើងណាទៅរៀងខ្លួនសិនណាសូមនិមន្តឲ្យអញ្ជើញ